តាំងកន្លែងចាស់នេះគឺពង្រីកបាទពង្រីកនៃទំហំបន្តិចនេះណាទំហំខាងលើបាទនេះយើងខាងនេះកំពុងតែរៀបចំនៅការរៀបចំនៃក្តារពុំបញ្ចូលបាទនេះទស្សនវិជ្ជានៃការកសាងផ្លូវវិញពុកម៉ែបងប្អូនក៏កំពុងតែមមាញឹកในការកសាងឡាននេះគឺមានពង្រីកទំតាមទំហំនៃផ្លូវគឺ2ម៉ែត្រកន្លះក៏បាន2ម៉ែត្រក៏បាន បាទគឺឡាននេះគឺអាចដេកទាំង3នៅឯប្លង់ទ្វារទី1តែម្ដងបាទនេះគឺរៀបចំនឹងការកសាងបន្តនៅប្លង់បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមនឹងតាមដាន Channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំបាទក៏សូមបង្ហាញនៅបច្ចុប្បន្នភាពនៃការកសាងថ្មីថ្មីក្នុងវត្តប្រសិទ្ធជូនពុកម៉ែបងប្អូនទស្សនាបាទនេះគឺខ្ញុំបង្ហាញនៅមុខប្លង់ទ្វារទី3តែម្ដងបាទបាទនេះទៅខាងក្នុងនេះគឺ កំពុងតែរៀបចំនៅបន្តในការអ៊ុតកស៊ូបន្តទៀតនៅទល់មុខនឹងប្លង់ទ្វារទី3តែម្ដងបាទរហូតដល់ប្លង់ទ្វារទី1បាទនេះគឺខ្ញុំផ្ដិតយកទស្សនវិជ្ជានៅខាងក្រៅជូនពុកម៉ែបងប្អូនទស្សនាជាមុនសិននឹងបន្តនៅបង្ហាញในការកសាងនៅរចនាសម្ព័ន្ធផ្លូវក្នុងវត្តសុទ្ធជូនពុកម៉ែបងប្អូនបន្តទៀតបាទនេះគឺទស្សនវិជ្ជានៅខាងក្រៅបាទនេះគឺឡានដែលលាយថ្មថ្មកាត់ស៊ីនិងកស៊ូបាទនេះគឺឡានបានដឹកងរងចាំការនៅរងចាំនៅខាងក្រៅរបងតែម្ដងបានបាទក៏លេខមកនៅខាងកន្លែងទំនប់ទឹកវិញពុកម៉ែបងប្អូនគឺបន្តในការសាងសង់បន្តទៀតនៅកន្លែងទំនប់ទឹកនេះបាទនេះគឺបន្តในការសាងសង់ទៀតហើយបាទនេះនៅទំនប់ទឹកបាទចំពោះចំហៀងនៅខាងនេះវិញគឺមិនទាន់បានការកសាងបន្តទេនៅចំហៀងខាងនេះនៅទំនប់ទឹកបាទចំពោះការខាងនោះវិញនោះកន្លែង កសាងកន្លែងចាស់នេះគឺពង្រីកបាទពង្រីកនៃទំហំបន្តិចនេះណាទំហំខាងលើបាទនេះកំពុងតែរៀបចំនៃការកសាងបន្តតែម្ដងបាទនៅកន្លែងទំនប់ទឹកនេះបាទបាទនេះគឺស្ថានភាពដែលភ្លៀងមួយមេធំប្រហែលថ្ងៃមុន គឺបានទឹកឡើងហៀវិញហើយបាទនេះគឺហូរចេញពីទំនប់វិញហើយពុកម៉ែបងប្អូនបាទនេះនេះគឺពង្រីកទំហំប្រហែលជា 7ទឹកទៅ8ទឹកបាននៅការពង្រីកទំហំនៃខឿននេះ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 កន្លែងគឺកន្លែងនេះតែម្ដងគឺនេះគឺពង្រីកទំហំបន្តិចបាទបាទចំពោះការកសាងនៅចំហៀងខាងនេះវិញក៏ខ្ញុំបាទក៏មិនទាន់បានដឹងនៅការកសាងបន្តដែរនៅថាថ្ងៃណានឹងជាងនៅការកសាងបន្តទេនៅខាងចំហៀងខាងនេះបាទឮដំណឹងថានឹងការកសាងមួយនៅឆាប់ឆាប់នេះជាមិនខានបាទ នេះគឺចិត្តដល់ខែវស្សាវិញហើយបាទឡងតែរយៈពេលប្រហែលខែទៀតទេបាទនេះគឺខ្ញុំបង្ហាញនៅទស្សនវិជ្ជាខាងក្រៅជូនពុកម៉ែបងប្អូនទស្សនាសិនបាទនេះបាទចំពោះការឡានបាទចំពោះឡានឡាននេះក៏រៀបចំในការដឹកមកជាហោហែដែរនេះគឺរងចាំในការបញ្ចូលនៃថ្មបាទថ្មនៃ ធ្វើផ្លូវកស៊ូតែម្ដងនេះគឺឡានដឹកមកបាទនេះបាទគឺគេលាយមកជាស្រេចស្រេចតែម្ដងបាទបាទនេះចំពោះនៅប្លង់ទ្វារទី2វិញពុកម៉ែបងប្អូនណាកំពុងតែរៀបចំในការកសាងបន្តទៀតហើយបាទណាបាទនៅចំហៀងខាងនេះកំពុងតែរៀបចំនៅការរៀបចំនៅក្តារពុំបញ្ចូលបាទនេះគឺរៀបចំនៅក្តារពុំបញ្ចូលនៅខាងលើនេះបាទ នៅការកសាងបន្តតែម្ដងបាទបាទជាងនៅនេះគឺមានចំនួនតែ4ជាង4នាក់ទេបាទគឺមានចំនួនបងបងជាងគឺមានចំនួនតែ4នាក់ទេในការកសាងខាងប្លង់ទ្វារទី2នេះតែម្ដងបាទនេះសម្រាប់បងនៅខាងក្រោមកំពុងតែរៀបចំในការលាយនៅថ្មនិងខ្សាច់ในការរៀបចំในការលបឡែនិងសំងដើម្បីចាក់នៅ ខាងលើដំបូលទីបាទនៅកម្ពូលនេះចំកម្ពូលនៅចំបាទប្រហែលចង្កេះបាទចង្កេះនៅប្លង់ទ្វារទី2តែម្ដងបាននេះនេះបាទប្លង់ទ្វារទី2នេះក៏រៀបចំในការចាក់បានចិត្តរួចរាល់ហើយបងប្អូនបាទនេះចំពោះកម្ពូលលើនោះបាទកម្ពូលលើនៅខាងក្រៅនេះបាទនេះនេះនេះខាងក្រៅនេះក៏រៀបមិនទាន់បានដោះនៅដាពុំ ទេមិននៅចំហៀងខាងនេះបាទនៅជ្រុងខាងនេះបាទនៅជ្រុងចំជ្រុងនេះតែម្ដងគឺមិនទាន់បានដោះនៅក្តារពុំទេបាទគឺចាក់រួចរាល់ហើយនៅខាងកំពូលខាងលើបាទនេះគឺរៀបចំនៅចាក់នៅខាងក្រោមបន្តទៀតចំពោះបងនៅខាងក្រៅនេះនៅកន្លែងគោយន្តនេះ គឺកំពុងតែរៀបចំនៅការចាក់ដីបាទចាក់ដីនៅបំពេញបន្ថែមកន្លែងដែលហូរច្រោះបាទកន្លែងហូរច្រោះការភ្លៀងលើកមុនបាទការភ្លៀងប្រហែលថ្ងៃមុននេះគឺហូរច្រោះនៅទីតាំងនេះគឺចាក់ដីបន្ថែមនៅទីតាំងនេះតែម្ដងបាទនៅកន្លែងចិត្តប្រព័ន្ធលូទឹកបាទកន្លែងប្រព័ន្ធបង្ហូរទឹកតែម្ដងបាទនេះចំពោះខាងនេះនេះខាងនេះកន្លែងដីទំនប់នេះគឺរៀបចំនៅកន្លែងលូបាទកសាងលូបាទគឺចិត្តរួចរាល់ហើយនៅខាងនេះបាទបាទខ្ញុំនឹងបង្ហាញនៅទស្សនវិជ្ជានៃការកសាងផ្លូវបន្តជូនពុកម៉ែបងប្អូនបន្តទៀតបាទបាទនេះចំពោះទស្សនវិជ្ជានៅខាងក្នុងនេះកំពុងរៀបចំនៅការកិនបាទកិនកស៊ូបន្តទៀតនេះបន្តពីការចាក់រួចរាល់នៅចាប់ពីប្លង់ពាទី3ណោះបាទណាគឺចាប់ពីប្លង់ពាទី3ណោះនេះរហូតដល់ប្លង់ពាទី1ហើយបាទម៉ែបងប្អូនចិត្តដល់ប្លង់ពាទី1ហើយបាទនេះចំពោះប្លង់ពាទី2នេះពុកម៉ែបងប្អូននេះក៏ខាងចំជាងខាងក្នុងនេះគឺចាក់រួចរាល់ហើយនៅតែប្រឡោះនៅប្រឡោះកណ្ដាលនេះតែបន្តិចទេនេះនេះនេះនៅប្រឡោះកណ្ដាលនេះគឺនៅសល់តែបន្តិចទេនៃការរៀបចំនៃបាទចាក់បាទនេះគេហៅពុំបាទជាចាក់ជាពុំតែម្ដងបាទនៅខាងក្នុងខាងនេះបាទគឺមិនទាន់បានចាក់ទេនៅជ្រុងខាងក្នុងបាទចំពោះទស្សនវិជ្ជានៃការកសាងផ្លូវវិញពុកម៉ែបងប្អូនក៏កំពុងតែមមាញឹកในការកសាងផងដែរគឺចាក់ចិត្តរួចរាល់ហើយនៃការនៅក្នុងវត្តសុទ្ធបាទនេះនៅជុំវិញទាំងចាប់ពីមហាគុតតែម្ដងគឺជុំវិញហើយនៅសល់តែបន្តិចទៀតទេនឹងរួចរាល់ហើយในការកសាងផ្លូវក្នុងវត្តសុទ្ធបាទបាទនៅចំពោះកន្លែងនៃក្រុងពន្លីនៃការកសាងកន្លែងប្រភូមិពុកម៉ែបងប្អូននេះគឺបានរៀបចំในការក្រុងពន្លីរួចរាល់ហើយនេះនៅអែបនៅប្លង់ពាទី2តែម្ដងនេះពុកម៉ែបងប្អូននេះគឺនៅចិត្តនឹងប្លង់ពាទី2ទេណាបាទគឺនៅចំហៀងមួយចំហៀងនឹងប្លង់ពាទី2បាទបាទយើងចូលមកពីប្លង់ពាទី1ណោះនៅខាងឆ្វេងដៃបាទនៅខាងឆ្វេងដៃតែម្ដងពុកម៉ែបងប្អូនបាទនេះគឺជាប់នឹងរបងបាទរបងអែបនឹងរបងប្លង់ពាទី2នេះតែម្ដងបាទនេះគឺជាសកម្មភាពដែលបានកិននៅកស៊ូបាទនៅខាងក្នុងបាទនៅផ្នែកខាងក្នុងអែបរបងជុំចិត្តបាទចិត្តគឺជុំវិញហើយណែណែគឺជុំវិញហើយណែបាទគឺដល់នេះហើយនេះគឺនឹងបន្តនៅការចាក់ដល់ប្លង់ពាទី1ទៀតណាបាទនេះគឺផ្លូវចូលចាប់ពីប្លង់ពាទី1នេះគឺផ្លូវចូលខាងក្នុងបាទបាទចំពោះការកសាងផ្លូវក្នុងវត្តសុទ្ធពុកម៉ែបងប្អូនគឺកសាងលឿនណាស់គឺសម្រុកតែម្ដងបន្ទាប់ពីការកសាងក្នុងវត្តសុទ្ធរួចគឺចាក់នៅខាងផ្នែកខាងក្រៅបាទផ្នែកខាងក្រៅម្ដងគឺបាទគឺសម្រុកនឹងចាក់ផ្នែកខាងក្រៅហើយគឺសម្រុកនៅលើកោះបន្តទៀតในការកសាងនៅផ្លូវកស៊ូនេះបាទដល់ផ្លូវនេះគឺចាក់រួចរាល់ហើយណែផ្លូវអននេះនេះបាទគឺផ្លូវនេះគឺមានទំហំតូចទេណែណែគឺភ្ជាប់គ្នាតែម្ដងណាចិត្តដល់ប្លង់ពាទី1ហើយបាទបងប្អូនបាទនេះគឺចាក់សម្រុកលឿនមែនតែនតែម្ដងនៅផ្លូវនេះគឺឡានបាទនេះគឺជាឡានអ៊ុតកស៊ូបាទនេះបាទនេះគឺជាឡានអ៊ុតកស៊ូតែម្ដងគឺមានទំហំបាទនឹងទំហំតូចក៏បានធំក៏បានតាមបរិយានេះគឺជាមានការពង្រីកនៃទំហំនៃផ្លូវតែម្ដងបាទឡាននេះគឺមានពង្រីកតាមទំហំនៃផ្លូវគឺ2ម៉ែត្រកន្លះក៏បាន2ម៉ែត្រក៏បានបាទគឺឡាននេះគឺអាចពង្រីកបានទាំងអស់បានទេបាទធំកាន់តែល្អបាទធំកាន់ល្អវាមានការពង្រីកតាមទំហំបាទនេះគឺចិត្តដល់ប្លង់ពីទី1ហើយបើរៀបចំในការចាក់នេះបាទចាក់នឹងកន្លែងនេះរួចរាល់ហើយនឹងបន្តនៅពុតដល់ផ្លូវចំដល់ផ្លូវខាងក្រៅតែម្ដងបាទបាទនេះដូចជាខ្ញុំបានប្រាប់នៅខាងក្រៅបាទឡាននៅរងចាំនៅខាងក្រៅគឺឡាននេះគឺរៀបចំនៅការបាទលាយកស៊ូរួចរាល់ហើយបាទនេះគឺរៀបគឺលាយកស៊ូបែបនេះគឺរួចរាល់ហើយនេះនេះចេញជាខ្មៅជាកស៊ូតែម្ដងបាទគឺឡាននេះគឺឡានសម្រាប់នឹងអ៊ុតបាទអ៊ុតបញ្ចូលតែម្ដងបាទគឺលាយតាមស្តង់ដារបច្ចេកទេសតែម្ដងនៃការកសាងផ្លូវក្នុងវត្តសុទ្ធតែម្ដងបាទបងប្អូននេះគឺមានតាមស្តង់ដារណាបាទបានមកដល់ប្លង់ពាទី1នេះគឺម៉េះខាងដំបូលខាងកំពូលនេះគឺរៀបចំស្ទើរតែរួចរាល់ហើយនៅប្លង់ពាទី1នេះបានចំពោះមើលការកសាងនៅចែកដីវិញណាការកសាងនៅចែកដីនេះគឺរៀបការកសាងបន្តហើយនៅការនៅចែកដីទាំង3នៅឯប្លង់ពាទី1តែម្ដងបាទនេះគឺរៀបចំនឹងការកសាងបន្តហើយនៅប្លង់ពាទី អូច្រឡំប្លង់2បាទសូម20តុងគឺកន្លែងកសាងនៃចេតិយទាំង3ពុកម៉ែបងប្អូននេះការរៀបចំនៃការរៀបចំនៃការកសាងបន្តហើយបាទនេះរៀបចំនៃការបាទនេះរៀបឥដ្ឋអូរៀបឥដ្ឋបាទគឺរៀបឥដ្ឋបន្តហើយណាគឺរៀបចំនៃការកសាងបន្តហើយបាទបាទនេះគឺទុំតែរៀបចំនៃការកសាងបន្តទេរៀបចំនៃការកសាងថ្ងៃនេះទេនៃការកសាងនៅចេតិយទាំង3នេះបាទនេះបាទទស្សនភាពនៅទីតាំងកសាងនៅចេតិយទាំង3មានតែប៉ុណ្្នឹងបាទកសាងបានតែប៉ុណ្្នេះទេមកការកសាងបន្តបាទទៅមើលទស្សនភាពនៅមុខប្លង់ទី1វិញជូនពុកម៉ែបងប្អូនទស្សនាបន្តទៀតបាទបាទនៅចំពោះទស្សនភាពនៅខាងក្រៅនេះបងកំពុងតែរៀបចំในការកាយដីចេញបាទកន្លែងនៃការជីកបន្លាយលូបាទនេះគឺរៀបចំในការប្រព័ន្ធលូបាទប្រព័ន្ធលូគឺរៀបចំในការកាយបាទកាយចេញវិញនេះបាទគឺដីទំនប់នោះនេះរៀបចំในការកាយចេញវិញដើម្បីរៀបចំឲ្យស្មើដើម្បីរៀបចំធ្វើជាសួនបាទជាសួនតែម្ដងនៅទីតាំងធ្លាខាងមុខទីធ្លាខាងមុខតែម្ដងបាទទស្សនភាពនៅអែបរបងប្លង់ពាក្យទី1នេះវិញពុកម៉ែបងប្អូននេះការរៀបចំในការធ្វើជាសួនបាទរៀបចំការធ្វើជាសួនបានរួចរាល់ហើយនេះในការដាំដើមផ្កាបន្ថែមទៀតបាទនេះការដាំដើមផ្កាចាប់ពីមុខប្លង់បាទចាប់ពីប្លង់អែបរបងប្លង់ទី1រហូតដល់ផ្លូវទៅដល់ខាងក្រៅតែម្ដងបាននោះដល់កន្លែងប៉ុស្តិ៍មុខបាទនេះដល់កន្លែងប៉ុស្តិ៍មុខក៏រៀបចំในការកសាងនៅដំបូលបាទដំបូលប៉ុស្តិ៍មុខផងដែរណាមានការកសាងបាទបាទទស្សនភាពនៃការកសាងក្នុងវត្តសុទ្ធនិងការកសាងផ្លូវនៃរចនាសម្ព័ន្ធក្នុងវត្តសុទ្ធក៏ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមនេះជូនពុកម៉ែបងប្អូនទស្សនាបាទជាចុងបញ្ចប់នេះខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនធ្វើដំណើរទាំងផ្លូវចិត្តផ្លូវឆ្ងាយប្រកបដោយសុវត្ថិភាពបាទនិងជូនពរពុកម៉ែបងប្អូនពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិធនៈកុំបីគ្រីគ្រាឡើយបាទសូមអរគុណច្រើនសូមជម្រាបលា។